สวัสดีจ้านี่คิมโกสมาสวัสดีเต้บองปอนทุกคนថ្ងៃនេះគឺថាមកដល់បន្ទប់នេះខ្ញុំផ្ទាល់តែម្ដងហើយសម្រាប់សុទ្ធសម្លៀកបំពាក់នេះជាមួយនឹងមុខនេះខ្ញុំគឺថាងើបពីគេតែម្ដងណាគឺថាគេថាស្អាតធម្មជាតិតែម្ដងចាអរគុណចាឥឡូវនិយាយលេងឯងបងប្អូនអត់នេះមានបានស្ដាប់បទចម្រៀងចុងក្រោយរបស់នេះខ្ញុំអត់គឺបទអាចគ្មានអូនតោះឥឡូវយើងយកបទចម្រៀងនេះធ្វើជា background ក្នុងវីដេអូនេះតែម្ដងណាបើគ្មានបងបែរដូចស្រោបូនបងជាដងហើមសាអូខេចាថ្ងៃនេះគឺមកសួរប្រាប់បងប្អូនអំពីការពាក់ព័ន្ធជាមួយនឹងផលប្រយោជន៍លុយកាក់ជាមួយនឹងសុខភាពមានបងប្អូនមួយចំនួនខ្លះគាត់គិតថាលុយកាក់អត់សំខាន់ទេអ្វីដែលសំខាន់គឺសុខភាពតែសម័យនេះបើសិនជាយើងមានភាពឆ្លាតវៃក្នុងការជ្រើសរើសណាគឺយើងនឹងទទួលបានផលប្រយោជន៍ច្រើនក្នុងពេលតែមួយដូចពេលនេះឥឡូវចាំបងប្អូនបានស្ដាប់បទចម្រៀងយ៉ាងពីរោះហើយបានចំណេះទៀតមែនអត់អូខេតោះឥឡូវមកខាងពេលយើងស្ដាប់បទចម្រៀងជាបន្តទៀតហើយទៅទៀតនឹងផែកលឹកផែកផែកទៀតជុំបីពីភូមិលោកស្អំរូបបងយ៉ាងណាបងចាឥឡូវយើងចូលមកសាច់រឿងវិញកុំឲ្យថាកូនសមាអូកាឡាបងប្អូនវិញឆ្ងាយពេកតោះថ្ងៃនេះគឺនាងខ្ញុំមកជម្រាបបងប្អូនអំពីផលិតផលមួយខ្ញុំជឿថាបងប្អូនប្រកបជាបានដឹងហើយប្រកបជាបានប្រើប្រាស់រួចហើយឯងពាក់ព័ន្ធជាមួយនឹងបន្ទប់គេងបន្ទប់គេងគឺត្រូវតែមានផាសុខភាពហើយបន្ទប់គេងតែមួយគត់គឺជាកន្លែងដែលយើងមានត្រូវនៅពេញមួយថ្ងៃច្រើនច្រើនជាងកន្លែងដទៃទាំងអស់ចាហើយយើងត្រូវបំពេញសុខភាពកន្លែងគេងគឺត្រូវឲ្យល្អពីព្រោះយើងសម្រាប់ទុកឲ្យស្អាតទៀតទាំងអស់នេះហើយគឺនាងខ្ញុំនឹងលើកយកអ្វីចំណុចសំខាន់សម្រាប់បងប្អូនអស់គ្នាត្រូវតែមានតែម្ដងចាគឺម៉ាស៊ីនត្រជាក់ Samsung Winfree តែតែតែអូយចាបងនិយាយពីចំណុចល្អនេះម៉ែល្អហ្មងខ្ញុំនិយាយមែនចាបងប្អូនមកមិនជឿទិញប្រើឥឡូវនាងខ្ញុំសូមលើកយកចំណុចសំខាន់4ចំណុចពិសេសទី1គឺឆាប់ត្រជាក់នៅពេលដែលយើងមកដល់បន្ទប់ភ្លាមធម្មតាយើងប្រកាសជាហត់ហើយនឹងល្វើយហីហើយបន្ទប់យើងទុកចោលយូរប្រកាសជាហប់អញ្ចឹងយើងប្រកាសជាមួម៉ៅហើយពេលខ្លះយើងអត់អាចនៅបន្ទប់យើងត្រូវចេញទៅក្រៅអស់លុយទៀតអស់លុយ2តង់នឹងអស់ច្រើនណាប៉ុន្តែសម្រាប់ Samsung Winfree អាចធ្វើឲ្យត្រជាក់លឿនមែនទែនឆាប់ត្រជាក់តែម្ដងដែលមានបច្ចេកវិទ្យា Digital Inverter 8 pole ត្រជាក់លឿនជាង 40% ចាចំណុចពិសេសទី2នៅពេលដែលបន្ទប់យើងត្រជាក់ហើយគឺជាពេលដែលសំខាន់បំផុតជាធម្មតាអ្នកទាំងអស់គ្នាប្រកបជាចូលចិត្តកម្លាំងត្រជាក់បែបសំរុំហើយមិនជាក់ជ្រុលសម្រាប់មនុស្សវិរីគឺគាត់មានស្បែកស្ដើងដូចជាខ្ញុំអញ្ចឹងក៏ស្បែកស្ដើងទុកខ្មៅហ្នឹងក៏ស្បែកស្ដើងចាអញ្ចឹងបើសិនជាយើងប្រើកម្លាំងខ្យល់ខ្លាំងធ្វើឲ្យស្បែកយើងឆាប់ឡើងកទូលរមាស់ហើយឆាប់ក្រហមក្រហមអញ្ចឹងណាសម្រាប់ខ្ញុំជាអ្នកដែលប្រើប្រាស់នៅកំពង់កច្រើនអញ្ចឹងខ្ញុំអាចប្រឈមមុខនឹងការឆាប់ផ្ដាសាយនិងការឈឺកំពង់កលៀកកំពង់កជាដើមបើសិនជាជាក់ Samsung Winfree ពេលដែលត្រជាក់ខ្លាំងចា Samsung Winfree នេះគឺគាត់នឹងបិទស្ទះខ្យល់នេះដោយខ្លួនឯងប៉ុន្តែខ្យល់ម៉ាស៊ីនត្រជាក់នឹងរត់តាមរុនជាង 20,000 រុនដែលធ្វើឲ្យខ្សែភីពេញបន្ទប់ត្រជាក់តែម្ដងចឹងនៅពេលដែលយើងគេងលក់ស្រួលណាពីព្រោះដល់ពេលយើងគេងម៉ាស៊ីនត្រជាក់ធម្មតាខ្យល់បាញ់មកកណ្ដាលទៅមុខហ្នឹងខ្លាំងហ្មងចឹងធ្វើយើងឆាប់ឈឺឆាប់ខ្សោយឆាប់អស់កម្លាំងឆាប់ឈឺក្បាលចឹងណាចាសម្រាប់ចំណុចពិសេសទី3ចាគឺមានស្រទាប់ Easy Filter Plus ដែលជាតម្រងការពារមេរោគបាក់តេរីធូលីចានឹងអាឡែស៊ីបានយ៉ាងមានប្រសិទ្ធភាពរហូតដល់ 99% ឯណោះចាសម្រាប់ចំណុចពិសេសទី4ចាចំក្រោយហើយចាគឺការសន្សំចៃភ្លើងគឺសំខាន់មែនតើពេលយើងទិញសន្ធិយៈមកអត់សន្សំចៃភ្លើងអស់លុយច្រើនហើយអត់បច្ចៈទៀតអាហ្នឹងមិនតែងហ្មងខាតលុយចាសុខចិត្តដាក់ហៅទៅចាអញ្ចឹងយើងត្រូវជឿរើចាគឺការសន្សំចៃភ្លើងជាមួយនឹងបច្ចេកវិទ្យាចា Digital Inverter 8 pole ដែលធ្វើឲ្យសន្សំចៃភ្លើងរហូតបានដល់ចា 72% ចាទាំងអស់នេះហើយគឺអ្វីដែលនេះខ្ញុំចង់ជម្រាបទៅបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងអត្ថប្រយោជន៍មែនទែនពី Samsung Winfree នេះអញ្ចឹងសូមផ្ញើវីដេអូនេះដល់បងប្អូនទាំងអស់គ្នាហើយសូមទទួលបាននៅដែលសុខក្នុងជីវិតជាពិសេសរីករាយជាមួយនឹងបន្ទប់គេងដ៏មានផាសុកភាពជាមួយនឹងម៉ាស៊ីនត្រជាក់ Samsung Winfree ផងដែរតោះឥឡូវយើងស្ដាប់បទចម្រៀងមកហើយទាំងអស់គ្នាណាសូមជើញ I can't lose you